នេះសិតក្មេងពីររូបបានផលិតដ្រូនដឹកមនុស្សសម្រួលដល់កិច្ចការបណ្ដុះបណ្ដាលវិជ្ជាជីវៈអ្នកឧកញ៉ាលេងនវត្រានិងលោកឧកញ៉ាលេងប្រុសនិស្សិតពីររូបនេះផលិតដ្រូនដឹកមនុស្សឬហាមិនខេរីដ្រូនដោយជោគជ័យជាកិច្ចសហការរវាងលោកលួយវ៉ាន់សិតនិស្សិតឆ្នាំទី4ផ្នែកវិស្វកម្មអេឡិចត្រូនិកនិងលោកជ្រួយសុធារានិស្សិតឆ្នាំទី3ផ្នែកវិស្វកម្មមេកានិកដែលពួកគេទាំងពីររូបកំពុងសិក្សានៅវិទ្យាស្ថានពហុបច្ចេកវិទ
ទូអ្នកឧកញ៉ាលេងនៅវត្តត្រានិងលោកឧកញ៉ាលេងប្រុសបានឧបត្ថម្ភប្រាក់ម្នាក់5000ដុល្លារសរុប15000ដុល្លារជូនដល់និស្សិតដែលបានផលិតដ្រូននោះផងដែរគូបញ្ជាក់ថាដ្រូននេះមានទម្ងន់សរុប150គីឡូក្រាមមានកៅអី1ដៃបែកខ្នែងជា4បំពាក់ស្លាបចំនួន8វាមានសមត្ថភាពផ្ទុកទម្ងន់មនុស្សទម្ងន់60គីឡូក្រាមនិងអាចហោះហើរត្រឹមកម្ពស់ពី5ទៅ6ម៉ែត្រនិងចម្ងាយប្រមាណជាង100ម៉ែត្រខណៈវាស្ថិតក្នុងដំណាក់ការសាកល្ប